បង្កលព្រំដែនបណ្ដោះអាសន្នរវាងកម្ពុជានិងថៃនេះធ្វើឡើងដោយតក់ក្រហល់ដោយជាការលើកឡើងរបស់មតិមួយចំនួនមែនទេជុំវិញការបោះបង្គោលព្រំដែនបណ្ដោះអាសន្នជាមួយថៃមានបងប្អូនខ្លះឆ្ងល់ថាជាការបោះបង្គោលព្រំដែនដែលធ្វើឡើងដោយប្រញាប់ប្រញាល់នៅក្នុងរឿងនេះខ្ញុំអាចបញ្ជាក់ជូនបងប្អូនផងដែរថាការងារវវែងក៏ដូចជាការងារបោះបង្គោលព្រំដែនគឺជាការខ័ណ្ឌសីមាព្រំដែនរវាងប្រទេសមួយនិងប្រទេសមួយមិនអាចធ្វើឡើងដោយតក់ក្រហល់ឬក៏ធ្វើឡើងដោយប្រញាប់ប្រញាល់នោះទេនៅក្នុងការងារវវែងក៏ដូចជាការបោះបង្គោលព្រំដែននេះគឺក្រុមជំនាញខាងកិច្ចការងារព្រំដែនលោកបានពិនិត្យផ្ទៀងផ្ទាត់ច្បាស់លាស់ខ្លាំងណាស់ហើយការងារនេះគឺគេធ្វើយូរឆ្នាំមកហើយដោយផ្អែកទៅលើផែនទីបារាំងសៀមក៏ដូចជាអនុសញ្ញាសន្ធិសញ្ញាដែលបារាំងទុកឲ្យដូច្នេះនៅក្នុងការបោះបង្គោលព្រំដែនគឺមិនមែនចេះតែធ្វើឬក៏ធ្វើឡើងដោយតក់ក្រហល់នោះទេជុំវិញរឿងនេះសូមបងប្អូនប្រជាពលរដ្ឋទាំងអស់ស្ដាប់ការពន្យល់របស់មន្ត្រីជំនាញខាងកិច្ចការងារព្រំដែនតើការបោះបង្គោលព្រំដែននេះពិតជាធ្វើឡើងប្រញាប់ប្រញាល់មែនទេសូមបងប្អូនស្ដាប់ទាំងអស់គ្នាការពិតទៅការងារចុះវាស់វែងនឹងខណ្ឌសីមាព្រំដែនរបស់យើងក្រោយពីភាគីទាំងពីរបានឯកភាពគ្នាលើ MOU ជាប់លេខាលើ MOU និងបន្ទាប់មកជាប់លេខាឯកភាពលើ TOR ដែលយើងហៅថាបែបបទការងារនៅក្នុងឆ្នាំ2003មកគឺក្រមការងារបច្ចេកទេសរបស់យើងបានចុះអនុវត្តការងារលើដីតាំងពីឆ្នាំ2006មកម្លេះគ្រាន់តែថាការចុះនោះគឺមាន30ជំហានដែលបានបញ្ជាក់ជូនយ៉ាងច្បាស់នៅក្នុង TOR ឆ្នាំ2003អញ្ចឹងសួរថាកាលពីចុះឆ្នាំ2006យើងចុះធ្វើអីគឺយើងបានចុះទៅរកទីតាំងបកគោលទាំងអស់ហ្នឹងអញ្ចឹងយើងចុះគឺយើងអនុវត្តបានយ៉ាងខ្ជាប់ខ្ជួនទៅតាមអ្វីដែលបានឯកភាពគ្នានៅក្នុង MOU ក្នុង MOU របស់យើងគឺមាន3ចំណុចខ្ញុំសូមបញ្ជាក់ជូនបាទនេះ MOU របស់យើងគឺយើងបានបញ្ជាក់ច្បាស់ណាស់អញ្ចឹងក្រុមការងារទាំងអស់គឺទៅគោរពតាមស្មារតីនៃ MOU នេះហើយក្នុង TOR ក៏បានរំលឹករឿងនឹងឡើងវិញដែរអញ្ចឹងការងារដែលយើងចុះទៅក្នុងអំឡុងឆ្នាំ2006គឺយើងចុះទៅក្នុងជំហានដំបូងគេហើយសម្រាប់ជាលទ្ធផលនោះគឺយើងបានឯកភាពនៅបង្គោលមួយចំនួនហើយបង្គោលមួយចំនួនទៀតក៏មិនទាន់បានឯកភាពគ្នានៅឡើយដែរហើយចំពោះការងារកន្លងមកនេះការងារដែលខ្ញុំបានធ្វើវឌ្ឍនភាពជូនបងប្អូនជនរួមជាតិមុននេះគឺការងារបោះបង្គោលបណ្ដោះអាសន្នហើយដែលអាដាមអិតថាលោកបានបញ្ជាក់ជូនហើយថាវាមិនមែនជាបង្គោលព្រំដែនទេប៉ុន្តែបង្គោលបណ្ដោះអាសន្នគឺជាផ្នែកមួយនៃការងារខណ្ឌសីមានៅលើដីជាក់ស្ដែងដោយបងបានជ្រាបហើយថាយើងចុះធ្វើការងារវាស់វែងនឹងខណ្ឌសីមាតាំងពីឆ្នាំ2006មកអញ្ចឹងការងារបោះបង្គោលបណ្ដោះអាសន្ននេះគឺជាផ្នែកមួយនៃការងារខណ្ឌសីមាមិនថាបោះនៅលើខ្សែដែលមានជំហររួមមិនថាបោះនៅលើខ្សែដែលមានជំហរផ្សេងគ្នាទេហើយទៀតសោតប្រហែលជាបងប្អូនមិនទាន់បានជ្រាបឬក៏ថាមិនបានទទួលព័ត៌មាននេះគឺមែនតើទៅក្រុមអ្នកបច្ចេកទេសយើងបានពិភាក្សាការងារនេះតាំងពីខែកក្កដាឆ្នាំ2024មកម្លេះកាលហ្នឹងមានកិច្ចប្រជុំ OG ឬក៏កិច្ចប្រជុំក្រុមប្រតិបត្តិការគឺយើងបានលើកពីគំនិតលើកពីការជំរុញការងារនេះកាលពីខែកក្កដាឆ្នាំ2024ដែលពេលនោះហើយអ្វីគឺចាប់ផ្ដើមវិវត្តទៅមុខរហូតបាទគឺយើងចាប់ផ្ដើមធ្វើពង្រៀងបែបបទណែនាំបច្ចេកទេសជាបន្តបន្ទាប់ហើយក៏ក្នុងក្រោយគឺយើងបានទទួលការអនុម័តពីប្រធានឬក៏ពីគណៈកម្មការព្រំដែនចម្រុះរបស់យើង JBC បាទដូច្នេះត្រឡប់មកវិញសួរថាតើការងារនេះជាការងារតក់ក្រហល់ទេបើបងប្អូនមើលទៅលើស្ថានភាពបងប្អូនអាចគិតថាវាជាការងារតក់ក្រហល់ឬក៏វាជាការងារដែលយើងបញ្ញាប់បញ្ញាល់ធ្វើពេកតែមិនជាក់ស្ដែងទៅគឺការងារនេះគឺជាការងារដែលស្ថិតនៅតាមលំហូរការងាររបស់យើងមានន័យថាយើងធ្វើការងារទាំងអស់នេះតាមជំហាននីមួយៗដែលយើងបានឯកភាពគ្នាបាទហើយការងារនេះទៀតសោតសូមបងប្អូនទុកចិត្តលើការងារក្រុមការងារបច្ចេកទេសរបស់យើងគឺយើងគោរពបានយ៉ាងខ្ជាប់ខ្ជួនយើងមិនឲ្យប្រះចាកពីអ្វីដែលបានឯកភាពគ្នានៅក្នុង MOU ឆ្នាំ2000នោះទេមានអនុសញ្ញាឆ្នាំ1904សន្ធិសញ្ញាឆ្នាំ1907ផែនទីនិងឯកសារដែលជាលទ្ធផលនៃការងារខណ្ឌសីមារបស់គណៈកម្មការអនុចិនសៀមនៅពេលនោះហើយយើងបានគោរពយ៉ាងច្បាស់ជាពិសេសទីតាំងបកគោលគឺយើងប្រើឯកសារចំនួន2ទៀតដែលអាដាមអិសថាលោកបានលើកឡើងហ្នឹងគឺពាក់ព័ន្ធជាមួយនឹងកំណត់ហេតុបោះបង្គោលនៅចន្លោះឆ្នាំ1908និង1909ហើយនឹងកំណត់ហេតុបោះបង្គោលនៅក្នុងឆ្នាំ1919និងឆ្នាំ1920ជាសរុបគឺមិនមែនជារឿងដែលថ្មីសម្រាប់ការងារព្រំដែននោះទេហើយក៏មិនមែនជារឿងតក់ក្រហល់នោះដែរបាទសូមអរគុណ